ាមដានកិច្ចការអន្តរជាតិជំរុញឲ្យកម្ពុជាបង្ហាញចំហរឯករាជ្យក្នុងនាមជាប្រធានអាស៊ានអ្នកវិភាគជំរុញឲ្យលោកហ៊ុនសែនអនុញ្ញាតឲ្យព្រះមហាក្សត្របំពេញបរិយតួនាទីរបស់ព្រះអង្គស្របតាមច្បាប់បរិវត្ត7200គ្រួសារនៅខេត្តព្រះវិហារចោតមេឃុំម្នាក់ថាបានបិទផ្លូវសាធារណៈបណ្ដាលឲ្យរាំងស្ទះដល់ការដឹកកសិផលចាសសិស្សបារម្ភថាការសិក្សាក្នុងអំឡុងពេលរៀនបាននៃជំងឺ COVID-19 និងប៉ះពាល់ដល់លទ្ធផលប្រឡងមធ្យមសិក្សាទុតិយភូមិខាងមុខជារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពិស្ដាចាលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់របបឯកបកប្រកាសថាកម្ពុជាក្នុងនាមជាប្រធានអាស៊ាននឹងដោះស្រាយបញ្ហាចំនួននយោបាយនៅមីយ៉ាន់ម៉ាឬភូមាជាបញ្ហាអតិភិបប៉ុន្តែអ្នកវិភាគលើកឡើងថាប្រធានអាស៊ានឆ្នាំ2022នឹងមានបញ្ហាប្រឈមជាច្រើនទៀតដែលត្រូវដោះស្រាយចាប់រដ្ឋធានី Washington លោកទីនយ៉ាក្រយ៉ារីកាព័ត៌មាននេះក្រុមអ្នកតាមដានកិច្ចការអន្តរជាតិលើកឡើងថាកម្ពុជាក្នុងនាមជាប្រធានអាស៊ានត្រូវដោះស្រាយបញ្ហាចំនួនសមុទ្រចិនខាងត្បូងបញ្ហាជំងឺ COVID-19 និងរដ្ឋប្រហារយោធានៅភូមាលោកបណ្ឌិតសេនស៊ូរីប្រាប់អាស៊ីសេរីកាលពីថ្ងៃទី29តុលាថាបញ្ហានៅចំពោះមុខដល់កម្ពុជាត្រូវធ្វើមុនគេនោះគឺកម្ពុជាត្រូវដឹកនាំអាស៊ានដោះស្រាយបញ្ហាចំនួននយោបាយនៅភូមាដែលជាបញ្ហាក្តៅកគុកនាពេលបច្ចុប្បន្នប៉ុន្តែនៅទន្ទឹមនឹងកម្ពុជាត្រូវកាត់គូរឿងចំនួននយោបាយនៅភូមានោះកម្ពុជាក៏ត្រូវដោះស្រាយបញ្ហាផ្ទៃក្នុងខ្លួនឯងអំពីបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែរយើងឃើញថាកិច្ចការងារផ្ទៃក្នុងដែលកម្ពុជាអាចនឹងត្រូវដោះស្រាយនឹងទី1គឺដើម្បីអាចឲ្យមានការទុកចិត្តពីសហគមន៍អឺរ៉ុបក្តីមានការទុកចិត្តពីសហរដ្ឋអាមេរិកក្តីនោះគឺកម្ពុជាត្រូវតែបង្ហាញច្បាស់អំពីជំហររបស់ខ្លួនដែលសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកនឹងមានការចោទប្រកាន់នៃជាដើមហ្នឹងគឺត្រូវតែយកពេលវេលាហ្នឹងដល់ក្នុងនាមជាប្រធានអាស៊ានផងដើម្បីបង្ហាញជំហរតាក់ទងទៅនឹងរឿងការផ្ដល់ការចោទប្រកាន់ទៅលើការផ្ដល់មូលដ្ឋានទ័ពចិននៃជាដើមទី2ដើម្បីបន្ធូរបន្ថយឲ្យស្ថានភាពកាន់តែស្រួលនោះគឺតាក់ទងទៅនឹងការបន្ធូរបន្ថយបរិយាកាសនយោបាយដើម្បីធ្វើម៉េចឲ្យមានការបោះឆ្នោតដោយសេរីនឹងយន្តធរសម្រាប់ឆ្នាំ2022-2023នេះបាទការលើកឡើងរបស់នាយវិភាគនេះនៅបន្ទាប់ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានទទួលញញួរធ្វើជាប្រធានអាស៊ានពីស្ដេចសុលតង់នៃប្រទេសប៊្រុយណេក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី39តាមប្រព័ន្ធវីដេអូកាលពីថ្ងៃទី28តុលាតើតើនៅបញ្ហានេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់អាស៊ីសេរីថាលោកហ៊ុនសែននឹងផ្តោតលើបញ្ហាចំនួននយោបាយនៅភូមាហើយស្វែងរកដំណោះស្រាយដើម្បីបញ្ចប់ចំនួននយោបាយនៅភូមាចំហរបស់ប្រធានដែលកម្ពុជាខ្ល้ายជាប្រធានបណ្ដាបដូវវេនរបស់អាស៊ានហ្នឹងយើងធ្វើតាមអ្វីដែលលក្ខខណ្ឌនឹងច្បាប់របស់អាស៊ានណាគឺចាប់ផ្ដើមពី5ចំណុចដែលបានឯកភាពជុំគ្នាបាទរហូតមកដល់ថ្ងៃហ្នឹងយើងទើបបានជាប្រធានមួយថ្ងៃទេណាហើយសេចក្តីសម្រេចហ្នឹងគឺស្ថិតទៅលើឯសម្ដេចប្រធានរបស់អាស៊ានហ្នឹងទីសម្ដេចតេជោយុរ៉ុនទីកម្ពុជានឹងលោកជាប្រធានបន្តវេននឹងគប្រូវេននឹងដូច្នេះអានេះជាសិទ្ធិរបស់លោកតែខ្ញុំមិនដឹងថាលោកធ្វើយ៉ាងម៉េចទេក៏ប៉ុន្តែការសម្រេចចិត្តរបស់សម្ដេចតេជោនឹងគឺថាខំកឹងប្រៃអស់ពីសមត្ថភាពដើម្បីជួយដោះស្រាយនៅក្នុងវិបត្តិរបស់ប្រទេសជំនាញនេះឯងបាទរីឯរដ្ឋមន្ត្រីការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិលោកប្រាក់សុខុនវិញលើកឡើងដែរថាកម្ពុជានឹងតែងតាំងប្រសិទ្ធពិសេសថ្មីរបស់អាស៊ានដើម្បីចូលទៅប្រទេសភូមាចរចាបញ្ចប់ចំនួននយោបាយនៅដើមឆ្នាំក្រោយលោកថាកម្ពុជាក្នុងនាមជាប្រទេសអាស៊ាននឹងជំរុញមេដឹកនាំយោធាភូមាឲ្យបើកកិច្ចសន្ទនាដើម្បីឈានទៅដោះស្រាយបញ្ហាជាប់គាំងនយោបាយនៅភូមានាពេលបច្ចុប្បន្នទោះបីជាបែបនេះក្តីក្រុមនៃវិភាអំពាវនាវឲ្យកម្ពុជាត្រូវតែមានចំហរឯករាជ្យនិងមានឆន្ទៈពិតប្រាកដក្នុងការដោះស្រាយបញ្ហាចំនួននយោបាយនៅភូមានិងបញ្ហាចំនួនសមុទ្រចិនខាងត្បូងអ្នកឆ្លៅជ្រាវវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់ប៊ុនណាមានប្រសាសន៍ថាកម្ពុជាធ្លាប់ទទួលរងនៅភាពអាម៉ាស់ម្ដងរួចមកហើយកាលពីឆ្នាំ2012ដែលមិនអាចចេញសេចក្តីថ្លែងការណ៍រួមបានដោយសារតែកម្ពុជាក្នុងនាមជាប្រធានអាស៊ានហើយមានចំហរតទៅទៅចិនលោកបញ្ជាក់ថាកម្ពុជានឹងអាចជន់ដានប្រវត្តិសាស្ត្រដដែលម្ដងទៀតនៅឆ្នាំ2022បើសិនជាកម្ពុជាមិនមានចំហរអព្យាក្រឹត
លើបញ្ហាចំនួនសមុទ្រចិនខាងត្បូងនោះបើសិនជាក្នុងពេលកម្ពុជាជាប្រធានអាស៊ានឆ្នាំក្រោយហ្នឹងហើយដោះស្រាយមិនបានបើសិនជាមិនមានលក្ខណៈជាមិនមានចរិតលក្ខណៈនយោបាយនៅពីក្រោយទេវាមិនសូវជាបញ្ហាទេឧទាហរណ៍ដូចជាប្រ៊ុយណេនៅឆ្នាំហ្នឹងអញ្ចឹងដោះស្រាយមិនបានក៏វាមិនសូវជាមានបញ្ហាដែរក៏ប៉ុន្តែលក្ខណៈនយោបាយខ្ញុំចង់និយាយមានន័យថាបើសិនជាភាគីចំនួនរបស់អាស៊ានគេថារុញឲ្យកម្ពុជាជាយឹមដោះស្រាយបញ្ហាហ្នឹងឲ្យបានដោយភ្ជាប់នៅជាមួយលក្ខខណ្ឌដែលធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ចិនអញ្ចឹងប្រហែលជាកម្ពុជាអាចការពារផលប្រយោជន៍ចិនដែរហើយអាការពារផលប្រយោជន៍ចិននេះវាធ្វើឲ្យភាគីអាស៊ានមិនផ្សេងទៀតដែលជំនាញចំនួនហ្នឹងមិនសบายចិត្តអញ្ចឹងហើយអាចមានការប្រើប្រាស់នយោបាយនៅក្នុងហ្នឹងដែលធ្វើឲ្យរុញឲ្យកម្ពុជានឹងធ្លាក់ទឹកម្សាទៀតកិច្ចប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះកាលពីឆ្នាំ2012លោកហ៊ុនសែនទទួលរងនៃការរិះគន់និងថ្កោលទោសពីក្រុមប្រទេសលោកសេរីថាបានចូលដៃចូលជើងជាមួយប្រទេសចិនរារាំងមិនឲ្យអាស៊ានចេញសេចក្តីថ្លែងការណ៍រួមបាននៃវិភាគលើកឡើងថាការងាកទៅចិននិងការការពារផលប្រយោជន៍ចិនរបស់លោកហ៊ុនសែននៅពេលនោះបានធ្វើឲ្យស្ថាប័នអាស៊ានទាំងមូលរងនូវភាពអាម៉ាស់និងបរាជ័យមួយមិនធ្លាប់មានពីមុនមកក្នុងប្រវត្តិសាស្ត្ររបស់អាស៊ានដែលអាស៊ានមិនអាចចេញសេចក្តីថ្លែងការណ៍រួមបានសម្រាប់បរិបទឆ្នាំ2022វិញក៏មិនខុសគ្នាប៉ុន្មានដែរនៅឆ្លៅពេលលហ៊ុនសែនកំពុងតែមានទំនាក់ទំនងល្អក្លើនឹងចិនហើយថែមទាំងគេរកឃើញថារបបឯកបកបានផ្ដាល់មូលដ្ឋានទ័ពចិននៅខេត្តប្រសេះអនុថែមទៀតនោះទាក់ទងនឹងបញ្ហានេះបណ្ឌិតសេនស៊ូរីបញ្ជាក់ថានៅឆ្នាំ2022កម្ពុជាអាចនឹងមិនចេញសេចក្តីថ្លែងការណ៍រួមម្ដងទៀតក៏ថាបានដែលយកលេសថាអវត្តមានមេដឹកនាំភូមាធ្វើឲ្យអាស៊ានមិនមានសេចក្តីសម្រេចរួមឬក៏សង្ស៊ីដោយដែលមានចែងនៅក្នុងធម្មនុញ្ញអាស៊ានរីឯបញ្ហាចំនួននយោបាយនៅភូមាវិញបដិទ្ធសេនស៊ូរីលើកឡើងថាមេដឹកនាំយោធាភូមាអាចនឹងបន្ធូរបន្ថយស្ថានភាពនយោបាយវិញដោយសារតែភូមាកំពុងតែរងសម្ពាធនយោបាយពីសហគមន៍អន្តរជាតិកាន់តែខ្លាំងឡើងនាពេលបច្ចុប្បន្នខ្ញុំទីនសាការីយ៉ាអសិសរីប្រធានីវ៉ាស៊ីនតោនចាលូននឹងជាទីមេត្រីពាក់ព័ន្ធនឹងមេដឹកនាំនៅកម្ពុជានេះដែរក្រុមអ្នកវិភាគលើកឡើងថាមេដឹកនាំស្ថាប័នកំពូលរបស់ជាតិជាពិសេសគឺលោកហ៊ុនសែនមិនបានគ្រប់គ្រងឬក៏ថ្វាយមធ្យោបាយ15ហាក្សត្រដើម្បីឲ្យព្រះអង្គបំពេញបរិជ្ជកិច្ចពេញលិញស្របតាមច្បាប់ក្នុងរយៈពេលនៃការគ្រងរាជសម្បត្តិជិត20ឆ្នាំនេះទេការលើកឡើងនេះក្នុងឱកាសប្រតិភិធីបុណ្យខួបលើកទី17នៃការយាងគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនៅថ្ងៃទី29ខែតុលាចារលោកសេកបណ្ឌិតរាជការព័ត៌មាននេះដូចតទៅក្រុមអ្នកវិភាគលើកឡើងថាព្រះមហាក្សត្រត្រូវការចាំបាច់នៅការគ្រប់គ្រងនិងថ្វាយមធ្យោបាយដើម្បីទ្រង់អាចបំពេញព្រះរាជកិច្ចតាមរដ្ឋធម្មនុញ្ញទុយទៅវិញការមិនគ្រប់គ្រងរបស់ប្រមុខស្ថាប័នជាតិធ្វើឲ្យខូចប្រយោជន៍ជាតិប៉ះពាល់ដល់ក្តីសុខក្សេមក្សាន្តរបស់ប្រជាពលរដ្ឋអ្នកវិភាគចាស់វស្សានិងជាអ្នកជំនាញផ្នែកច្បាប់បណ្ឌិតឡៅបងហៃមានប្រសាសន៍ថារយៈពេល17ព្រះវស្សានៃការយាងឡើងគ្រងរាជសម្បត្តិព្រះមហាក្សត្រសម្តេចព្រះបរមនាថនរោត្តមសីហមុនីមិនបានបំពេញព្រះរាជតួនាទីសំខាន់ៗឲ្យបានពេញលេញនៅឡើយទេលោកថាបញ្ហានេះបានធ្វើឲ្យពលរដ្ឋខកចិត្តនឹងព្រះមហាក្សត្ររហូតមានការប្រមាថព្រះមហាក្សត្រថែមទៀតផងទូយ៉ាងណាលោកបណ្ឌិតសង្កេតឃើញថាបញ្ហាទាំងឡាយដែលកើតឡើងមកនោះដោយសារតែមេដឹកនាំស្ថាប័នជាតិពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនជួយគាំទ្រនិងថ្វាយមធ្យោបាយឲ្យទ្រង់អាចបំពេញព្រះរាជតួនាទីបានពេញលេញជាព្រះមហាក្សត្រដូចច្បាប់ចែងនោះឡើយដែលមិនបានជួយគ្រប់គ្រងលោកមិនបានថ្វាយមជ្ឈបាយរត់ជាថ្វាយលោកបាទនឹងគឺលោកមិនបានបំពេញភារកិច្ចតែកណ្ដីកិច្ចរបស់លោកបាទជាព្រះមហាក្សត្របាទចាស់ណាប្រជាពលមួយចំនួននឹងគឺដូចជាខកចិត្តនឹងលោកបាទចាស់បាទមានការជេរប្រមាថលោកទៅទៀតដូចជាសំរងស៊ីយ៉ាងបាទចាស់បាទងាយចំទៅបាទចាស់បណ្ឌិតឡៅម៉ុងហៃរិគុណទីថាក្រុមអ្នកដឹកនាំប្រទេសសពថ្ងៃថែមទាំងធ្វើច្បាប់លួចសិទ្ធិអំណាចព្រះមហាក្សត្រថែមទៀតជាឧទាហរណ៍រដ្ឋធម្មនុញ្ញចែងថាព្រះមហាក្សត្រមានបព្វសិទ្ធិលើកលែងទោសនិងបន្ធូរបន្ថយទោសទណ្ឌិតប៉ុន្តែមានការធ្វើច្បាប់មួយទៀតដោយកំណត់ថាការលើកលែងទោសឬបន្ធូរបន្ថយទោសត្រូវធ្វើឡើងតាមសំណើនាយករដ្ឋមន្ត្រីលោកថាបញ្ហានេះជះឥទ្ធិពលអាក្រក់ដល់សង្គមនិងពលរដ្ឋ
អានឹងតាមពិតគឺខុសរដ្ឋធម្មនុញ្ញយើងនិយាយថាប្រុសច្បាប់ចឹងណាបាទត្រឹមតែខុសធម្មនុញ្ញគឺក្បត់នឹងឆន្ទៈរបស់ប្រជាប្រដ្ឋខ្មែរដែលគេដែលសម្ដែងឆន្ទៈរបស់គេហ្នឹងហើយក៏ដំណើរការនៃស្ថាប័នរដ្ឋពូលមួយនេះគឺអត់បានល្អត្រឹមត្រូវតាមរដ្ឋធម្មនុញ្ញតាមដែលឈរលើមូលដ្ឋាននិងក្នុងក្របខ័ណ្ឌរដ្ឋធម្មនុញ្ញបាទការលើកឡើងរបស់បណ្ឌិតឡៅមកហៃបែបនេះគឺនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យខួបលើកទី17នៃការយាងក្រងរាជសម្បត្តិព្រះមហាក្សត្រព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកឈឹមផវរុនបកស្រាយថាការលើកឡើងរបស់អ្នកវិភាគគ្រាន់តែជាការបញ្ចេញទស្សនៈលោកអះអាងថាព្រះមហាក្សត្រទ្រង់បំពេញព្រះរាជទូនាទីត្រឹមត្រូវតាមច្បាប់ចែងនៅប្រទេសបណ្ដាប្រទេសនៅអឺរ៉ុបក៏ចឹងដែរគឺព្រះមហាក្សត្រជាប្រមុខរដ្ឋហ្នឹងគឺធ្វើកិច្ចការត្រឹមតែការងារធានាឲ្យការងាររួមរបស់រដ្ឋាភិបាលតែរឿងកិច្ចការឲ្យមានប្រសិទ្ធភាពជោគជ័យគុណភាពអាហ្នឹងជារឿងរបស់រដ្ឋាភិបាលជារឿងរបស់នយោបាយទូយ៉ាងណាកាលពីឆ្នាំ2005លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមរំលាយរបបរាជានិយមហើយដាក់ចំនួនមកវិញនៅរបបសាធារណរដ្ឋបើព្រះមហាក្សត្រមិនព្រមឡាយប្រហោះលេខាលើសន្ធិសញ្ញាបំពេញបន្ថែមស្ដីពីព្រំដែនកម្ពុជាវៀតណាមក្រោយមកទៀតនៅក្នុងសារសម្លេងបែកធ្លាយកាលពីឆ្នាំ2018លោកហ៊ុនសែនបាននិយាយថាព្រះបិតាមាតារបស់ព្រះមហាក្សត្រក៏លោកមិនខ្លាចដែរជាមួយខ្ញុំគឺកុំនិយាយសោះឪស្ដេចម៉ែស្ដេចក៏ខ្ញុំដាក់ដែរកុំនិយាយរឿងបញ្ហាអាកូនធំក្មួយដែលធំឬក៏ក្មួយអីចេះការយោគយល់ក៏អត់ទេជុំវិញរឿងនេះអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខសង្កេតឃើញថាលោកហ៊ុនសែនមិនត្រឹមតែមិនជួយគាំទ្រព្រះមហាក្សត្រនៅក្នុងការបំពេញព្រះរាជកិច្ចនោះទេប៉ុន្តែមេដឹកនាំរបបក្រុងព្រំពេញរូបនេះថែមទាំងធ្លាប់ប្រមានរំលាយរបបរាជានិយមថែមទៀតផងលោកបន្តថាទង្វើរបស់មេដឹកនាំក្រុងភ្នំពេញបែបនេះព្រោះខ្លាចព្រះមហាក្សត្រមានឥទ្ធិពលនិងមានប្រជាប្រិយភាពជាងខ្លួនគេព្យាយាមធ្វើច្បាប់ឬក៏កែច្បាប់មួយចំនួនតាំងពីរដ្ឋធម្មនុញ្ញរហូតទៅដល់ច្បាប់ធម្មតាដើម្បីព្យាយាមកម្រិតសិទ្ធិរបស់ព្រះករុណាព្រះមហាក្សត្រមិនអាចឲ្យព្រះអង្គបំពេញទូនាទីតាមព្រះហឫទ័យរបស់ព្រះអង្គក្នុងការជួយប្រជាពលរដ្ឋបានទេព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីទ្រង់បានប្រសូតនៅថ្ងៃទី14ខែឧសភាឆ្នាំ1953និងត្រូវបានក្រុមប្រឹក្សារាជសម្បត្តិជ្រើសតាំងជាព្រះមហាក្សត្រក្រុងរាជសម្បត្តិកាលពីឆ្នាំ2004បន្ទាប់ពីព្រះបិតារបស់ព្រះអង្គដាក់រាជតាមរដ្ឋធម្មនុញ្ញព្រះមហាក្សត្រទ្រង់ក្រុងរាជសម្បត្តិតែមិនកាន់អំណាចឡើយប៉ុន្តែទ្រង់មានព្រះរាជទូនាទីសំខាន់ៗមួយចំនួនដូចជាព្រះអង្គជាឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាឧត្តមក្រុមប្រឹក្សាការពារជាតិនិងជានិមិត្តរូបនៃឯកភាពជាតិនិងនិរន្តរភាពជាតិជាដើមលោកបណ្ឌិតឡៅបង្ហៃជំរុញទៅក្រុមមេដឹកនាំកាន់អំណាចកំពូលកំពូលរបស់ជាតិរួមគ្នាថ្វាយមធ្យោបាយឬការគាំទ្រដល់ព្រះមហាក្សត្រដើម្បីព្រះអង្គអាចក្លាយជាអ្នកធានាឯករាជ្យភាពតុលាការធានាការគោរពសិទ្ធិមនុស្សសេរីភាពពលរដ្ឋធានាការគោរពនិងអនុវត្តសន្ធិសញ្ញាអន្តរជាតិជាដើមខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាយកទីមេត្រីក្រសួងសុខាភិបាលប្រកាសឲ្យប្រើវ៉ាក់សាំងថ្មីដែលផលិតនៅប្រទេសរុស្ស៊ីក្នុងលក្ខខណ្ឌបន្ទាន់ចាររដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉ៅបន្ទេងកាលពីថ្ងៃទី29ខែតុលាម្សិលមិញបានបញ្ជាក់ថាវ៉ាក់សាំងរុស្ស៊ីប្រើតែបានក្នុងអំឡុងពេលមានគ្រោះអាសន្នសុខភាពសាធារណៈនៃជំងឺ COVID-19 ដែលកំពុងកើតមានដោយមានចែងនៅក្នុងផែនការដាក់ពង្រាយវ៉ាក់សាំងជាតិបច្ចុប្បន្ននិងក្រុមមនុស្សអាទិភាពការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងដែលផលិតនៅប្រទេសរុស្ស៊ីក្នុងលក្ខខណ្ឌបន្ទាន់នេះគឺខណៈដែលបរិវត្តស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,200 នាក់ក្រោយពីមានអ្នកជំងឺចំនួន7នាក់ទៀតបានស្លាប់ក្នុងនោះគឺមាន5នាក់មិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជាង100នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលបានពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេ
ចាគិតត្រឹមព្រឹកថ្ងៃទី29ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 120,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយមានជាង 101,000 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមព្រឹកថ្ងៃទី28ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋគ្រប់អាយុបានស្ទើរតែ 100% ក្នុងចំណោម10លានអ្នកចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាការចាក់វ៉ាក់សាំងបានជាង3លាន7សែនអ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លានអ្នកលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington សិស្សានុសិស្សមួយចំនួនបារម្ភពីការសិក្សាធ្លាក់ចុះគុណភាពរបស់ខ្លួនជាបន្តបន្ទាប់ក្នុងកំឡុងពេលរៀនតាមប្រព័ន្ធអនឡាញស្របពេលដែលមានការរាតត្បាតនៃជំងឺ COVID-19ជា ಮಂತ್ರಿ ក្រសួងអប់រំថាការប្រឡងបាក់ឌុបនេះគឺត្រូវបន្តអនុវត្តគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានស្របតាមវិធានការសុខភាពសុខភាពចាសសូមលោកអ្នកកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាងជាទីមេត្រីនៅឯខេត្តព្រះវិហារនៅវិញប្រជាពលរដ្ឋជិត200គ្រួសារចោតមេឃុំម្នាក់ថាបានបិទផ្លូវសាធារណៈបណ្ដាលឲ្យរាំងស្ទះដល់ការដឹកកសិផលនិងសកម្មភាពសេដ្ឋកិច្ចរបស់អ្នកភូមិជាច្រើនគ្រួសារចាពួកគាត់បានផ្តិតមេដៃស្នើឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយបញ្ហានេះជាច្រើនខែមកហើយតែគ្មានដំណោះស្រាយចានេះគឺជាសេចក្តីរាយការណ៍របស់លោកលេងម៉ាលីពីរដ្ឋធានី Washingtonពលរដ្ឋរាប់រយគ្រួសាររស់នៅភូមិបដិវត្តឃុំច្រាច់ស្រុកជ័យសែនមិនសប្បាយចិត្តចំពោះទង្វើរបស់មេឃុំច្រាច់លោកសៅសំដែលពួកគាត់ចោទថាបានប្រើអំណាចជាអាជ្ញាធរបិទផ្លូវសាធារណៈជាង1ឆ្នាំមកហើយបណ្ដាលឲ្យរាំងខ្ទប់ការធ្វើដំណើរនិងដឹកកសិផលរបស់អ្នកស្រុកតំណាងពលរដ្ឋលោកសូវិតផល្លាប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី29តុលាថាមេឃុំរូបនេះបានធ្វើរបងលួចបិទផ្លូវជាច្រើនខែមកហើយធ្វើឲ្យអ្នកភូមិត្រូវចំណាយប្រាក់យ៉ាងច្រើនបើគោយន្តតាមផ្លូវវាងដើម្បីទៅស្រែលោកថាពលរដ្ឋ170គ្រួសារបានផ្តិតមេដៃនិងសរសេរលិខិតម្ដងហើយម្ដងទៀតដើម្បីស្នើឲ្យអាជ្ញាធរឃុំមេត្តាបើកផ្លូវនេះឡើងវិញប៉ុន្តែអាជ្ញាធរនៅតែបដិសេធលោកបន្តថែមថាផ្លូវនេះអ្នកភូមិធ្វើដំណើរជាង40ឆ្នាំមកហើយអាជ្ញាធរទើបតែបិទគប់នៅចុងឆ្នាំ2020ណាក៏ដោយដែរផ្លូវនោះមកភូមិដែរផ្លូវនោះរហូតប៉ុណ្ណឹងទើបតែគាត់ស្បត់អត់មានណាពីណាគេដល់ដល់យ៉ាងណាបើបាត់បាត់ហើយសំបីតែខ្ញុំវាងទៅភូមិគីអីពីដាស់មកស្រែក្នុងមកផ្សារនេះចំណាយអស់ព្រេង60លីត្រកណ្ដេវាងក៏ការលំបាកបោធ្វើដំណើរប្រចាំថ្ងៃណាបងប្រចាំថ្ងៃលំបាកហ្នឹងអើយឥឡូវរាល់ថ្ងៃនេះក៏ដល់ស្រោទុំស្រោអីចេះក៏មិនកើតនឹងផ្លូវបោដឹកត្រូវដឹកអីវាងទៅទៅភូមិគីវាងក៏វាការយ៉ាប់លំបាកតំណាងពលរដ្ឋដដាលបន្ថែមថារដូវប្រមូលផលកសិកម្មកាន់តែគៀកអ្នកភូមិនឹងជួបការលំបាកក្នុងការដឹកកសិផលពីស្រែប្រសិនបើមេឃុំមិនបើកផ្លូវនោះទេលោកថានៅគ្រាដែលមេឃុំបិទផ្លូវពួកលោកត្រូវធ្វើដំណើរតាមផ្លូវវាងកាត់តាមភូមិផ្សេងទៀតជាច្រើនគីឡូម៉ែត្រទំរាំដល់ដីស្រែជុំវិញការចោតប្រកាន់នេះមេឃុំច្រាច់លោកសៅសំបកស្រាយថាលោកបិទផ្លូវនេះដោយសារផ្លូវនៅគៀកសាលាឃុំនិងប៉ុស្តិ៍នគរបាលរំខានការងាររបស់អាជ្ញាធរហើយលោកបានបើកផ្លូវនៅតំបន់ផ្សេងទៀតដើម្បីឲ្យពលរដ្ឋធ្វើដំណើរជំនួសរួចហើយលោកបញ្ជាក់ថាផ្លូវនេះពុំមែនជាផ្លូវពីបុរាណដោយការលើកឡើងរបស់ពលរដ្ឋនោះទេគឺទើបតែសាងសង់ក្នុងអំឡុងឆ្នាំ2007ក្នុងពេលដែលត្រួសត្រាយព្រៃសម្អាតសាលាឃុំឥឡូវខ្ញុំសុំដឹកដែរព្រោះកលិរដ្ឋបាលវាមិនត្រូវថាមានផ្លូវមានអីកាត់មុខសាលាឃុំឬក៏ក្បែរសាលាឃុំទេនឹងប៉ុកនឹងអីនេះណាដល់ដឹកទៅពជាពលរដ្ឋចិត្តណែសុំបើក៏ខ្ញុំមិនឲ្យបើកទេព្រោះថាមានជាផ្លូវបរមរានពីដូនពីតាឯណាដែលថាបងប្អូនត្រូវឆ្លងកាត់ណាមុខអាផ្លូវដែលបើកនេះត្រូវអាងទឹកបើកមកក៏ចិនទៅយូរចិនខ្សែភ្លើងឲ្យវាផ្ទុះវាដាច់វាអីណាអូនទោះជាយ៉ាងណាក្ដីអ្នកម្នាក់ទៀតគឺលោកហ៊ឿនណនចាត់ទុកការលើកឡើងរបស់មេឃុំរូបនេះជារឿងមិនពិតព្រោះផ្លូវនេះអ្នកភូមិធ្វើដំណើរតាំងពីមិនទាន់មានសាលាឃុំ
លោកបញ្ជាក់ថាផ្លូវរទេះនេះពលរដ្ឋធ្វើដំណើរតាំងពីសម័យប៉ុលពតដូច្នេះអាជ្ញាធរគួរតែដោះស្រាយព្រោះការបិទផ្លូវនេះប៉ះពាល់ជីវភាពនិងមុខរបរពលរដ្ឋទៀតក៏ចាំមកផ្លូវដើរណាទៀតណាប៉ុន្តែធ្វើបានចប់ទុកណាដល់វៀងណាអំណាចនៅលើគីហើយគីបិទទៅអបជាជនដល់តាក៏ដល់ទៅផលប៉ះពាល់នៃការធ្វើដំណើរក្នុងលោកដឹកស្រោដឹកគូទៅស្រែទៅចំការទៅអីណាជុំវិញរឿងនេះដែរប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងចាត់ទុកទង្វើរបស់មេឃុំបែបនេះថាជាការរំលោភអំណាចប៉ះពាល់សកម្មភាពសេដ្ឋកិច្ចរបស់ពលរដ្ឋលោកថាអាជ្ញាធរខេត្តព្រះវិហារត្រូវតែស៊ើបអង្កេតរឿងនេះឲ្យច្បាស់លាស់និងដោះស្រាយឲ្យឆាប់រហ័សដើម្បីសម្រាលទុកលំបាករបស់ពលរដ្ឋលោកពន្យល់ថាតួនាទីរបស់អាជ្ញាធរឃុំគឺបម្រើពលរដ្ឋសម្របសម្រួលដោះស្រាយបញ្ហានិងអភិវឌ្ឍសេដ្ឋកិច្ចពុំមែនបង្កើតបញ្ហាឲ្យពលរដ្ឋថ្នាំងថ្នាក់នោះទេផ្លូវនោះគឺជាផ្លូវដែលប្រជាពលរដ្ឋគេធ្លាប់ដើរតាំងពីយូរយារមកហើយហើយគាត់ទៅបាត់ចឹងអាហ្នឹងគឺជារឿងមួយដែលជាការរំលំអំណាចមួយធំបាទត្រូវតែមានការដោះស្រាយឲ្យឆាប់រហ័សជូនប្រជាពលរដ្ឋបាទអ្នកភូមិថាផ្លូវរទេះដែលមេឃុំបាត់នោះមានទំហំទទឹង3ម៉ែត្រភ្ជាប់ពីផ្លូវក្រាលគ្រូក្រហមឆ្ពោះទៅកាន់ដីស្រែចម្ការរបស់អ្នកស្រុកស្ថិតក្នុងភូមិបដិវត្តឃុំច្រាច់ស្រុកសែនជ័យអ្នកភូមិចាត់ទុកផ្លូវនោះថាជាចរន្តសេដ្ឋកិច្ចយ៉ាងសំខាន់ដូចជាការដឹកជញ្ជូនកសិផលដឹកគោក្របីទៅស្រែនិងការធ្វើចរាចរទៅស្រែរកត្រីសាច់បរិភោគជាដើមខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលូននាងជាទីមេត្រីដែលឡាយតាក់ទងនឹងវិស័យទេសចរវិញមន្ត្រីសង្គមស៊ីវិលនិងអ្នកធ្វើការងារផ្នែកទេសចរជំរុញអរថាភិបាលត្រៀមនឹងអនុវត្តវិធានការបានតឹងរឹងបន្ថែមទៀតពាក់ព័ន្ធនឹងអនាម័យនិងការទប់ស្កាត់ជំងឺ COVID-19 ក្នុងពេលដែលបើកទេសចរឡើងវិញពួកគាត់ព្រួយបារម្ភថាប្រសិនបើរដ្ឋាភិបាលអនុវត្តវិធានការសុវត្ថិភាពនៅទូរលុងការបើកដំណើរការទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិគឺនឹងមិនបានទទួលជោគជ័យនោះឡើយអ្នកធ្វើការខាងវិស័យទេសចរនិងមន្ត្រីសង្គមស៊ីវិលស្វាគមន៍ជាមួយនឹងក្តីព្រួយបារម្ភចំពោះការសម្រេចចិត្តរបស់រដ្ឋាភិបាលក្នុងការបើកប្រទេសទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិឡើងវិញដើម្បីស្ដារសេដ្ឋកិច្ចដែលរងផលប៉ះពាល់ពីវិបត្តិ COVID-19ប្រធានសហព័ន្ធសហជីពកម្មករវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរទ្ធីថ្លែងថាការចាប់ផ្ដើមបើកទេសចរឡើងវិញនៅពេលនេះគឺជារឿងត្រឹមត្រូវប៉ុន្តែលោកនៅតែព្រួយបារម្ភអំពីការឆ្លងរាតត្បាតនៃជំងឺ COVID-19 ការព្រួយបារម្ភនេះព្រោះលោកយល់ថាចំនួនអ្នកឆ្លងនៃជំងឺ COVID-19 នៅកម្ពុជានៅតែមានច្រើនប៉ះសិនបើក្រសួងសុខាភិបាលបង្ហាញលទ្ធផលធ្វើតេស្តទាំងម៉ាស៊ីនពិសោធន៍ CPR និងឧបករណ៍ធ្វើតេស្តរហ័ស Rapid Test ចាំមេដឹកនាំសហជីពរូបនេះអំពាវនាវអរដ្ឋាភិបាលពង្រឹងវិធានការសុវត្ថិភាពអនាម័យបង្កើនការយកចិត្តទុកដាក់ព្យាបាលអ្នកជំងឺ COVID-19 ការបញ្ចុះតម្លៃឧបករណ៍ធ្វើតេស្តរហ័សហើយនិងថ្នាំពេទ្យក្រៅពីនេះលោកជំរុញឲ្យរដ្ឋាភិបាលលុបបំបាត់អំពើពុករលួយក្នុងវិស័យទេសចរព្រមទាំងស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញព្រោះបញ្ហានេះក៏ជាកត្តាចម្បងនាំឲ្យប៉ះពាល់ផ្លូវចិត្តរបស់អ្នកទេសចរផងដែរវិធីសាស្ត្រដែលរដ្ឋាភិបាលត្រូវធ្វើបន្ទាន់ក៏គូទិសដៅទៅធ្វើបន្ទាន់ទីមួយប្រឹងកុំឲ្យមានការឆ្លងនឹងរីករាលដាលពីយើងបាច់ឆាតដបងហើយនេះថាពេលបាច់ឆាតដបងនឹងត្រូវតែមានការការពារផលិតចាយតាមហ្នឹងឲ្យបានច្បាស់លាស់កុំឲ្យមានការកើនឡើងនៃការឆ្លងដែលយើងឆ្លងស្បរយៈពេលណាមួយវាមិនអស់ប៉ុន្តែបើឆាតដបងមានការឆ្លងខ្លាំងហើយអានឹងគឺថាជាបញ្ហាយើងទីពីរទីផ្សារត្រូវតែមានការធាក់ចុះកុំឲ្យវាឡើងខ្លាំងពេកមានផលប៉ះពាល់សេរ៉មចំពោះពីព្រះទៀតទៅប្រទេសជិតខាងទី3សេវាកម្មទេហើយតែមានសុខភាពហើយក៏ដូចជាការរាក់ទាក់ដល់ភ្ញៀវទៅតែជាទឹកដាច់ខ្លាំងមែនទែនពីព្រោះយើងតែដឹងថាប្រទេសជិតខាងរបស់យើងដូចជាវៀតណាមថៃមិនមែនជាប្រទេសធម្មតាទេគឺជាខ្លាំងខ្លាំងណាស់ទៀតចោបន្ថែមពីនេះលោកមុំរទ្ធីឲ្យដឹងដែរថាស្ថានភាពនៅតំបន់ទេសចរសំខាន់សំខាន់មួយចំនួនដូចជានៅខេត្តបរសេះអនុកោះកុងនិងខេត្តសៀមរាបជាដើមគឺអាជ្ញាធរបានរៀបចំឲ្យមានសភនភាពល្អប្រសើរជាងមុនទាំងហេដ្ឋារចនាសម្ព័ន្ធជាដើម
ទោះយ៉ាងណាលោកមិនរំពឹងថាប្រជាប្រដ្ឋកម្ពុជាអាចមានលទ្ធភាពដែលកំសាន្តច្រើននោះទេពីព្រោះពួកគាត់ភាគច្រើនគឺបាត់បង់ប្រាក់ចំណូលនិងការងារដោយសារតែវិបត្តិ COVID-19 សម្រាប់ភៀវទេសចរបរទេសដែលមកកំសាន្តនៅកម្ពុជាវិញលោករំពឹងថាភាគច្រើនគឺមកពីប្រទេសចិនការលើកឡើងបែបនេះគឺនៅបន្ទាប់ពីក្រសួងទេសចរសម្រាប់បើកទទួលភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងរួចយ៉ាងតិច2ដូដល់កំសាន្តនៅកោះរុងខេត្តព្រះសីហនុនិងនៅតំបន់តារាសាគរខេត្តកោះកុងនៅចុងខែវិច្ឆិកាហើយនិងនៅខេត្តសៀមរាបនៅខែមករាឆ្នាំ2022ខាងមុខជាមួយគ្នានេះក្រសួងទេសចរក៏បានដាក់ចេញគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងសម្រាប់ឆ្នាំ2021ដល់ឆ្នាំ2023ដើម្បីស្ដារសេដ្ឋកិច្ចពីវិបត្តិជំងឺ COVID-19 គោលនយោបាយនេះគឺឈលលើគោលការណ៍រក្សាបាននូវតុល្យភាពរវាងសកម្មភាពសង្គមសេដ្ឋកិច្ចនិងការធានាសុវត្ថិភាពនិងសុខភាពសាធារណៈសម្រាប់ប្រជាពលរដ្ឋទៅភ្ញៀវទេសចរដើម្បីបង្កលក្ខណៈងាយស្រួលឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរបានទូទាំងប្រទេសប្រកបដោយសុវត្ថិភាពរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការជាតិអភិវឌ្ឍទេសចរលោកអូនពាន់មេរីរតថ្លែងការពីថ្ងៃទី28ខែតុលាថាបច្ចុប្បន្ននេះកម្ពុជាគ្រប់គ្រងការឆ្លងជំងឺ COVID-19 បានល្អប្រសើរដោយអត្រានៃការឆ្លងនិងអត្រាស្លាប់ស្ថិតនៅក្នុងកម្រិតទាបលទ្ធផលនេះគឺជាមូលដ្ឋានគ្រឹះដ៏ចាំបាច់បំផុតសម្រាប់ការជំរុញចលនាទេសចរផ្ទៃក្នុងនិងឈានទៅបើកឲ្យដំណើរការពេញលេញឡើងវិញជាបណ្ដាបណ្ដានៅរាល់សកម្មភាពសង្គមសេដ្ឋកិច្ចស្របតាមកន្លងប្រក្រតីភាពថ្មីលោកក៏បានណែនាំដល់ក្រសួងទេសចរត្រូវសហការជិតស្និទ្ធជាមួយនឹងរដ្ឋបាលខេត្តនិងក្រសួងស្ថាប័នពាក់ព័ន្ធជំរុញការវាយតម្លៃទេសចរក្នុងស្រុកដើម្បីធ្វើយ៉ាងណាធានាបានសុវត្ថិភាពសម្រាប់ភ្ញៀវទេសចរនិងការខិតខំរៀបចំគោលដៅទេសចរនានាក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យមានភាពទាក់ទាញនិងសុវត្ថិភាពស្របតាមវិធីសាស្ត្រនៃការកំណត់តំបន់ឬគោលដៅទេសចរសុវត្ថិភាពក្នុងការតាក់ទាញភ្ញៀវទេសចរទៅក្នុងនិងភ្ញៀវទេសចរអន្តរជាតិទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនថ្លែងថាការប្រកាសបើកទេសចរភ្លាមនេះកម្ពុជាមិនរំពឹងទទួលបានភ្ញៀវទេសចរច្រើនភ្លាមនោះទេលោកវាតម្លៃថាទេសចរអន្តរជាតិប្រមាណពី3000ទៅ5000នាក់ប៉ុណ្ណោះដែលអាចមកកម្ពុជាសម្រាប់ការបើកទេសចរវាក់សាំងជុំវិញរឿងនេះមន្ត្រីសម្របតํារួសមាគមអាត់ហុកប្រចាំខេត្តព្រះសីហនុអ្នកស្រីជីបសុធារីមានប្រសាសន៍ថាការបើកទេសចរឡើងវិញនេះគឺជារឿងល្អពីព្រោះកម្ពុជាជាប្រទេសមួយពឹងផ្អែកលើវិស័យទេសចរអ្នកស្រីសង្កេតឃើញថានៅខេត្តព្រះសីហនុចាប់ផ្ដើមមានអាជីវកម្មមួយចំនួនរបស់បរតខ្មែរនិងជនជាតិចិនកំពុងរៀបចំបើកឡើងវិញដើម្បីត្រៀមទទួលអតិថិជនជាទូជាយ៉ាងណាអ្នកស្រីព្រួយបារម្ភចំពោះការអនុវត្តវិធានការសុវត្ថិភាពរបស់អាជ្ញាធរនិងភាគីពាក់ព័ន្ធរួមទាំងម្ចាស់អាជីវកម្មហើយនិងភ្ញៀវទេសចរដែលមិនមានប្រសិទ្ធភាពបណ្ដាលឲ្យផ្ទុះជំងឺ COVID-19 ធ្ងន់ធ្ងរឡើងវិញនឹងនៅតែព្រួយបារម្ភអញ្ចឹងដោយសារតែការអនុវត្តនឹងវាពិតជាបាន 100% ទៅតាមគោលការណ៍ណែនាំរបស់រដ្ឋាភិបាលអត់ឯតើប្រជាប្រដ្ឋនឹងគាត់បានចូលរួមកម្រិតណាដែរប្រសិនជាយើងមានការធ្វើប្រហែសតែបន្តិចនឹងយើងមកតាមទៀតហើយថ្មីៗនេះខ្ញុំបានស្ដាប់ព័ត៌មានដែរថានៅប្រទេសចិននឹងមានការឆ្លងឡើងវិញដែរហើយខ្ញុំនៅតែស្នើសុំថាឲ្យមានវិធានការស្បផ្សាយឲ្យបានប្រលំទលាយជាពិសេសគឺសម្បត្តិអាជ្ញាធរតពន់ក្នុងការបំពេញភារកិច្ចលើតាមព្រះហើយមួយទៀតតាមប្រសេវាផ្សេងៗហ្នឹងក៏ត្រូវតែតាមសង្ខេបជាផ្ទះសំណាក់អីទាំងអស់ហ្នឹងក៏ត្រូវតែមានការត្រួតពិនិត្យផងដែររបាយការណ៍របស់ក្រសួងទេសចរបង្ហាញថាកាលពីឆ្នាំ2020កន្លងទៅកម្ពុជាទទួលបានភ្ញៀវទេសចរផ្ទៃក្នុងចំនួន9លាននាក់ដែលចំនួននេះគឺថយចុះ 20% បើធៀបទៅនឹងឆ្នាំ2019ដែលឡែកសម្រាប់រយៈពេល7ខែឆ្នាំ2021នេះកម្ពុជាទទួលបានភ្ញៀវទេសចរផ្ទៃក្នុងចំនួនជាង2លាននាក់ចាក្រសួងទេសចរអះអាងថាការជំរុញភ្ញៀវទេសចរផ្ទៃក្នុងនៅពេលនេះគឺជារឿងសំខាន់ក្នុងការស្ដារសេដ្ឋកិច្ចសង្គមនិងទ្រទ្រង់ដំណើរអាជីវកម្មនៅក្នុងវិស័យទេសចរ
ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington ចានៅឯខេត្តមណ្ឌលគិរីនៅវិញជនជាដើមភាគតិចភ្នំជាង100គ្រួសារចោទមន្ត្រីយោធាផ្កាយ2ម្នាក់ថាបានប្រើអំណាចរំលោភយកដីសមរភាពរបស់ពលរដ្ឋអស់ជាច្រើនហិកតាអ្នកភូមិអំពាវនាវឲ្យអភិបាលខេត្តថ្មីផ្ដល់ដំណោះស្រាយចំនួនដីឃ្លីនេះដោយតម្លាភាពនិងយុត្តិធម៌ស្របតាមច្បាប់ចាសសូមលោកនាងកញ្ញាស្ដាប់សកម្មភាពរបស់អ្នកស្រីខែសំណងជំវិញព័ត៌មាននេះពលរដ្ឋជាង100គ្រួសាររស់នៅភូមិពូស្យាមភូមិពូឈប់ឃុំដាក់ដាំស្រុកអូររាំងនៅតែបន្តស្វែងរកការជួយជ្រោមជ្រែងផ្នែកច្បាប់ពីអាជ្ញាធរខេត្តមណ្ឌលគិរីនិងមន្ត្រីសង្គមស៊ីវិលដើម្បីប្តឹងមន្ត្រីយោធាផ្កាយ2ម្នាក់ឈ្មោះអ៊ុំណាគ្រីករណីយកគ្រឿងចាក់ឈូសឆាយបំពានយកដីសមូហភាពនិងដីចំការស្រល់ទំហំ100ហិកតានៅរយៈពេល2សប្តាហ៍ចុងក្រោយនេះតំណាងពលរដ្ឋលោកផ្ចានច្រែនប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី28តុលាថាដីព្រៃសមូហភាពនៅចំណុចពូត្រក្នុងភូមិពូឈប់ដែលអ្នកភូមិរាប់រយគ្រួសារអាស្រ័យផលនិងធ្វើចំការបែបប្រពៃណីជាច្រើនចំនួនមកហើយនោះកំពុងប្រឈមការរំលោភបំពានពីមន្ត្រីយោធាជាន់ខ្ពស់រូបនេះលោកថាជំហររបស់អ្នកភូមិគឺប្តឹងទាមទារដីទាំងនោះប្រគល់ជូនសហគមន៍អាស្រ័យផលវិញព្រោះតំបន់នោះជាឆ្នាំងបាយរបស់ពួកគាត់លោកបញ្ជាក់ថាថ្មីៗនេះមន្ត្រីយោធារូបនេះបានយកគ្រឿងចាក់ជាច្រើនគ្រឿងកាយក្រវ៉ាត់ព្រំដីនិងហុំព័ទ្ធយកដីទំហំ100ហិកតានៅតំបន់នោះធ្វើឲ្យពលរដ្ឋផ្ទុះការតវ៉ាក្នុងសហគមន៍នឹងគេយល់ចាស់ថាក្នុងលោកព្រោះសហគមន៍នឹងគេថាបើជិនគេគាត់យកក្នុងដែនតំបន់ខាងប្រុសនឹងវាបាត់បង់ដីព្រៃហើយទី1បាត់បង់ដីព្រៃទី2គាត់បង់ដីចំការវល់ចំបបងប្អូនជនជាតិដើមភាគតិចទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នងលោកក្រឹងតុលាសង្កេតឃើញថានៅភូមិភ្នាក់ផ្អើលនៅពេលទទួលដំណឹងថាដីសមូហភាពនិងដីចំការស្រល់ទំហំ100ហិកតាដែលពួកគាត់ឃ្វាលគោក្របីនឹងធ្វើចំការបែកកាន់កាប់ដោយមន្ត្រីយោធារូបនេះទៅវិញលោកថាអ្នកភូមិបានសុំកិច្ចអន្តរាគមពីអាជ្ញាធរមូលដ្ឋានដល់ថ្នាក់ខេត្តតែមកទល់ពេលនេះនៅមិនទាន់ទទួលបានដំណោះស្រាយនៅឡើយទេតែឥឡូវស្រាប់តែឃើញគាត់ទៅឈូសឆាយតែម្ដងអត់ដឹងថាគាត់យកពីកាលហើយសួរអេកសាអត់មានណែអញ្ចឹងថាខាងប្រកាយ2ហ្នឹងគាត់ខ្លាំងដែរហើយខាងប្រជាពលរដ្ឋគាត់សំអាងមានទាំងអេកសាទាំងឋានៈទាំងអីដែររៀងខ្លួនអញ្ចឹងបែបប្រពៃណីគាត់ធ្វើចំការវល់ចំមកគាត់ហ្នឹងអ្នកភូមិមិនដឹងថាលោកអ៊ុំណាគ្រីជាមន្ត្រីយោធាផ្កាយ2ដែលបម្រើការងារនៅបញ្ជាការដ្ឋានកងទ័ពជើងគោកនៃក្រសួងការពារជាតិលើពីនេះក្រោយពីពលរដ្ឋលើកគ្នាតវ៉ាទាមទារឲ្យបញ្ឈប់សកម្មភាពឈូសឆាយដីព្រៃនៅតំបន់នោះគេឃើញអាជ្ញាធរមូលដ្ឋានខេត្តមណ្ឌលគិរីនិងមន្ត្រីរដ្ឋបាលព្រៃឈើចុះពិនិត្យចំនួនដីធ្លីនេះដែរតែមិនទាន់សម្រេចបែបណានៅឡើយទេវិទ្យុអេស៊ីសរ៉ៃមិនអាចតាក់ទងលោកអ៊ុំណាគ្រីដើម្បីសុំការបំភ្លឺជំវិញការចោទប្រកាន់ពីប្រជាពលរដ្ឋបានឡើយនៅថ្ងៃទី28ខែតុលារីឯមេឃុំដាក់ដាំលោកចាស់ណាអភិបាលស្រុកអូររាំងលោកសៀកមូនីនិងអ្នកនាំពាក្យសាលាខេត្តមណ្ឌលគិរីលោកសុនសារុនវិទ្យុអេស៊ីសរ៉ៃក៏មិនទាន់អាចតាក់ទងបានដែរព្រោះទូរស័ព្ទហៅចូលតែគ្មានអ្នកលើកប៉ុន្តែមេឃុំដាក់ដាំលោកចាស់ណាបានប្រាប់កាសែតក្នុងស្រុកយ៉ាងខ្លីថាពុំមានការលក់ដីរដ្ឋនិងដីព្រៃសហគមន៍នោះទេព្រោះដីចំការស្រល់នៅក្នុងភូមិពុឈប់អាជ្ញាធរមូលដ្ឋានក៏មិនបានលក់ដូរដែរតាក់ទងរឿងនេះដែរមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាដីសមូហភាពទំហំ100ហិកតាទាំងនោះជាដីសាធារណៈរបស់រដ្ឋគ្មានបុគ្គលណាមានសិទ្ធិទិញលក់គ្រប់គ្រងជាសម្បត្តិឯកជននោះឡើយជាងនេះទៅទៀតអាជ្ញាធរត្រូវចាត់វិធានការដកហូតដីសមូហភាពទាំងនោះយកមកជាសម្បត្តិរដ្ឋវិញមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនប៊ូណាជំរុញឲ្យអាជ្ញាធរខេត្តមណ្ឌលគិរីត្រូវស៊ើបអង្កេតរឿងនេះឲ្យគ្រប់ជ្រុងជ្រោយនិងត្រូវអនុវត្តច្បាប់លើអ្នកពាក់ព័ន្ធដែលរំលោភដីសាធារណៈរបស់រដ្ឋលោកសង្កេតឃើញថាបុគ្គលមានលុយមានអំណាចហាក់លែងខ្លាចប្រព័ន្ធច្បាប់នៅកម្ពុជាហើយធ្វើឲ្យដីសាធារណៈរបស់រដ្ឋនៅតែប្រឈមការរំលោភបំពានពីបុគ្គលទាំងនោះវាទៅជាសង្គមមួយប្រពៃណីដែលយកបាត់ដើមធ្វើជាផលប្រយោជន៍យកបាត់ដើមទៅធ្វើជាទ្រព្យសម្បត្តិបាទអ្នកណាដែលខ្លាំងប្រកែខាងប្រពន្ធបាត់ដើមលួចទ្រព្យសម្បត្តិជាតិហ្នឹងអ្នកនោះខ្លាចជាសិទ្ធិវាមិនមែនទេវាគុំនីតិរដ្ឋប្រកាសគុំនីតិរដ្ឋប្រកាសគណៈអ្នកណាធ្វើខុសច្បាប់ត្រូវតែផ្ដន់ទោសតែនេះអត់ទេអ្នកណាដែល
ប៉ុន្តែខាងប្រពន្ធអំពើទុច្ចរិតបែរខ្លាចជាមកទៅថៃអ្នកមានកាលពីឆ្នាំ2020កន្លងទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងត្អូញត្អែថាលោករងកម្មនៅក្នុងការដោះស្រាយវិបត្តិដីធ្លីក្នុងខេត្តមណ្ឌលគិរីដោយសារតែមន្ត្រីធំធំបានប្រជែងគ្នាទៅចាប់ដីនៅទីនោះនិងមានចំនួនដីធ្លីជាច្រើនទៀតមិនទាន់ដោះស្រាយរួចលោកបន្តថាចំនួនដីធ្លីនៅខេត្តមណ្ឌលគិរីកំពុងតែកើតឡើងច្រើនដោយសារតែអ្នកធំបានដណ្ដើមគ្នាទៅចាប់ដីនៅទីនោះចានីខ្ញុំខែសុនងវ៉ាត់ឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វ៉ាត់ឈូអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណចាលោកនាងជាទីមេត្រីសិស្សានុសិស្សមួយចំនួនបារម្ភចំពោះការសិក្សាធ្លាក់ចុះគុណភាពរបស់ពួកគេជាបន្តបន្ទាប់ក្នុងអំឡុងរៀនតាមប្រព័ន្ធអនឡាញហើយដែលអាចប៉ះពាល់ដល់លទ្ធផលប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2020-2021 ខាងមុខចាកការលើកឡើងនេះធ្វើឡើងនៅបន្ទាប់ពីក្រសួងអប់រំប្រកាសយកថ្ងៃ6វិច្ឆិកាសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិហើយនឹងប្រកាសលទ្ធផលប្រឡងនៅថ្ងៃទី28និង29ខែធ្នូខាងមុខមន្ត្រីសង្គមស៊ីវិលជំរុញដល់ក្រសួងអប់រំឲ្យពិនិត្យនិងវាតម្លៃឲ្យបានច្បាស់លាស់ជាមុនសិនមុននឹងសម្រេចប្រឡងឬក៏មិនប្រឡងក្នុងស្ថានភាពរាលដាលនៃជំងឺ COVID-19 នេះចាអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជំវិញព័ត៌មាននេះដូចតទៅសិស្សថ្នាក់ទី12កំពុងមមាញឹកទន្ទិញមេរៀនហាត់ធ្វើវិញ្ញាសាខ្លះរៀនគួរបន្ថែមសម្រាប់ត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបដែលនឹងប្រឡងនៅថ្ងៃទី6ខែធ្នូខាងមុខនេះប៉ុន្តែស្ថានភាពជំងឺ COVID-19 អស់រយៈពេល2ឆ្នាំនេះតាមរយៈការរៀនពីចម្ងាយឬតាមប្រព័ន្ធអនឡាញដែលបង្កឲ្យពួកគេជួបការលំបាកជាច្រើនគណៈក្រសួងអប់រំទើបអនុញ្ញាតឲ្យសិស្សថ្នាក់ទី9និងថ្នាក់ទី12បានចូលរៀននៅសាលាឡើងវិញសិស្សថ្នាក់ទី12នៅវិទ្យាល័យសង្គមថ្មីខេត្តព្រះវិហារកញ្ញាសួនពិសីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី29ខែតុលាថាស្ថានភាពជំងឺ COVID-19 នៅក្នុងឆ្នាំ2020និង2021បានធ្វើឲ្យការសិក្សារបស់សិស្សានុសិស្សធ្លាក់ចុះជាបន្តបន្ទាប់ជាពិសេសសិស្សានុសិស្សដែលរៀននៅតំបន់ដាច់ស្រយាលកញ្ញាបន្តថាការរៀនតាមប្រព័ន្ធអនឡាញកន្លងមកតែងតែជួបបញ្ហារអាក់រអួលដូចជាសេវាអ៊ីនធឺណិតខ្សោយពិបាកទំនាក់ទំនងរវាងគ្រូនិងសិស្សមានសម្លេងរំខានរបៀបប្រើប្រាស់នឹងការចំណាយប្រាក់បង់ថ្លៃអ៊ីនធឺណិតខណៈជីវភាពគ្រួសាររបស់កញ្ញាកំពុងជួបប្រទះភាពក្រីក្រផងនោះយុវតីសួនពិសីបញ្ជាក់ថាកញ្ញាមិនរំពឹងលើលទ្ធផលដែលជាប់ដោយស្វ័យប្រវត្តិទេដោយសារកញ្ញាតែងតែប្រឹងប្រែងរៀនសូត្រដើម្បីត្រៀមប្រឡងយកនិទ្ទេសល្អពីព្រោះកញ្ញាចង់ក្លាយជាគ្រូបង្រៀនម្នាក់ដើម្បីជួយលើកស្ទួយអក្សរសាស្ត្រខ្មែរនិងចូលរួមអភិវឌ្ឍធនធានមនុស្សដែលខ្វះខាតនៅថ្នាក់មូលដ្ឋានយុវតីរូបនេះឲ្យដឹងថារហូតមកដល់ពេលនេះកញ្ញានៅមិនទាន់ទទួលបានវគ្គបំពន់ពីសាលារដ្ឋមុនពេលប្រឡងនោះទេប៉ុន្តែកញ្ញាជ្រើសរើសយកវិធីសាស្ត្រស្រាវជ្រាវមេរៀនតាមប្រព័ន្ធអនឡាញដែលគ្រូបង្ហោះចែករំលែកត្រូវតែប្រឹងរៀនព្រោះជាមួយធ្វើម្អែកខ្លួនយើងផ្ទាល់ទៅមិនចាំបាច់រៀននៅសាលាក៏ដោយបើសម្រាប់ខ្ញុំផ្ទាល់បើដោយសារតែបញ្ហា COVID-19 អញ្ចឹងទៅឧទាហរណ៍ថាសាលានៅតែបើតាមប្រព័ន្ធអនឡាញគឺខ្ញុំត្រៀមខ្លួនដែរព្រោះអីខ្ញុំចង់ប្រឡងផ្ទាល់ទោះបីជាមិនបានរៀនដិតដល់ដូចនៅសាលាប៉ុន្តែខ្ញុំក៏អាចត្រៀមខ្លួនខ្លះដែរស្រដៀងគ្នានេះដែរសិស្សថ្នាក់ទី12នៃវិទ្យាល័យមេសាងខេត្តព្រៃវែងកញ្ញាចកឧស្សា
ឲ្យដឹងថាកញ្ញាបានត្រៀមខ្លួនរួចហើយសម្រាប់ការប្រឡងមធ្យមសិក្សាទុតិយភូមិខាងមុខនេះព្រោះនាងចង់ក្លាយជាគ្រូបង្រៀនដែរយុវតីរូបនេះបញ្ជាក់ថាកញ្ញាបានរៀបចំខ្លួនមួយឆ្នាំឬពីរឆ្នាំមុនពេលប្រឡងមកដល់ដើម្បីទទួលបានលទ្ធផលល្អសម្រាប់គ្រួសារនិងសង្គមដោយមិនមែនរៀបចំខ្លួននៅពេលជិតដល់ថ្ងៃប្រឡងនោះទេទោះយ៉ាងណាកញ្ញាបារម្ភថាការសិក្សាតាមប្រព័ន្ធអនឡាញរបស់ក្រសួងកន្លងមកអាចប៉ះពាល់ដល់លទ្ធផលប្រឡងរបស់សិស្សនៅពេលខាងមុខនេះកញ្ញាឲ្យដឹងថាសាលារដ្ឋមិនបានបង្កើតកម្មវិធីរៀនត្រៀមប្រឡងនោះទេតែកញ្ញាងាកទៅរៀនគួរក្រៅម៉ោងបន្ថែមដោយត្រូវចំណាយប្រាក់ពី 4,000 ទៅ 5,000 រៀលក្នុងមួយថ្ងៃកូវីដនោះវាទៅខ្លាំងហើយមកមួយទៀតវាធ្វើឲ្យយើងប៉ះពាល់ដល់ការសិក្សាខ្លាំងទីមួយនៅពេលដែលយើងរៀនអនឡាញភាគច្រើនតំបន់ខ្លះអ៊ីនធឺណិតវាអត់ដាទេពេលគ្រូនិយាយពេលខ្លះឬពេលខ្លះលើហើយមេរៀនក៏អត់បានស្ទាបទេដូចគ្រូយើងចង់សួរអីហើយពេលខ្លះថាខ្លះដោយខ្ញុំនិយាយជាក់ស្ដែងគឺអាពេលគ្រូសួរអាកន្លែងណាអត់ចេះគាត់ឆ្លើយទេគឺអ៊ីនធឺណិតខ្ញុំដាច់លោកគ្រូប៉ុន្តែបើសម្រាប់ខ្ញុំបានត្រៀមខ្លួនទុករួចហើយសម្រាប់ការប្រឡងមកដប់សិស្សថ្នាក់ទី12ម្នាក់ទៀតនៃវិទ្យាល័យហ៊ុនសែនព្រៃនប់ខេត្តព្រះសីហនុកញ្ញាកុយសច្ចនាប្រាប់ថាកញ្ញាភ័យអសម្រាប់ការប្រឡងឆ្នាំនេះពីព្រោះការរៀនតាមប្រព័ន្ធអនឡាញអំឡុងពេលរីករាលដាលជំងឺ COVID-19 បានធ្វើឲ្យកញ្ញានិងមិត្តរួមថ្នាក់ទទួលបានចំណេះដឹងតិចតួចដោយសារសិស្សមិនសូវទម្លាប់ខ្លួននិងជួបបញ្ហាប្រើប្រាស់ប្រព័ន្ធថ្មីជាដើមកញ្ញាបញ្ជាក់ថាចាប់តាំងពីក្រសួងបើកឲ្យសិស្សចូលរៀននៅក្នុងសាលាវិញដោយរក្សាគម្លាតពាក់ម៉ាស់គ្រប់វិធានការសុខាភិបាលមកសិស្សានុសិស្សរីករាយនិងងាយទទួលយកចំណេះដឹងពីលោកគ្រូអ្នកគ្រូបានឆាប់រហ័សយុវតីរូបនេះអដឹងថាកញ្ញាមិនសង្ឃឹមលើលទ្ធផលជាប់ដោយមិនចាំបាច់ប្រឡងដូចឆ្នាំចាស់នោះទេតែកញ្ញាស្នើឲ្យក្រសួងអប់រំរៀបចំមណ្ឌលប្រឡងនៅតាមវិទ្យាល័យដែលសិស្សកំពុងសិក្សាវិញដើម្បីជួយសម្រួលដល់ការធ្វើដំណើរនិងទប់ស្កាត់ការឆ្លងជំងឺ COVID-19 ផងខ្ញុំហើយនិងពួកម៉ាក់របស់ខ្ញុំគឺមើលឃើញថាការរៀនរបស់ពួកខ្ញុំគឺធ្លាក់ខ្លាំងហ្មងបងនិយាយទៅវាពិបាកក្នុងការធ្វើលំហាត់ធ្វើអីវិញមានអារម្មណ៍ថាបើយល់យ៉ាងណាក៏បើយល់អត់ចូលវាហាក់កម្រិតកានៃការរៀនរបស់យើងវាអត់បានដូចនៅពេលដែលយើងរៀននៅសាលាអញ្ចឹងណាតែក៏អរគុណលោកគ្រូអ្នកគ្រូដែលគាត់ខិតខំបង្រៀនពួកខ្ញុំទាំងសម័យ COVID ទាំងសុខភាពខ្លួនឯងគាត់ខំមែនតើដើម្បីពួកខ្ញុំការលើកឡើងនេះធ្វើឡើងបន្ទាប់ពីក្រសួងអប់រំប្រកាសកាលពីថ្ងៃទី28ខែតុលាបានកំណត់យកថ្ងៃទី15ខែវិច្ឆិកាសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឬហៅថា Diploma និងប្រកាសលទ្ធផលប្រឡងនៅថ្ងៃទី22ខែវិច្ឆិកាជាមួយគ្នានេះក្រសួងក៏បានកំណត់ថ្ងៃទី6ខែវិច្ឆិកាសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបហើយប្រកាសលទ្ធផលប្រឡងនៅថ្ងៃទី28និងថ្ងៃទី29ខែធ្នូដោយឡែកនៅថ្ងៃដដែលនេះដែរក្រសួងក៏បានច្រានចោលខ្លឹមសារព័ត៌មានដែលចុះផ្សាយនៅលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិនិងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា2020និង2021ត្រូវកំណត់ឲ្យជាប់ជាស្ថាពរដោយមិនកំណត់នីតិឡើយឆ្លើយតបរឿងនេះអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារប្រាប់វិទ្យុអាស៊ីសេរីថាក្រសួងនឹងប្រជុំវាយតម្លៃស្ថានភាពពាក់ព័ន្ធដើម្បីរៀបចំការប្រឡងបាក់ឌុបនៅពាក់កណ្ដាលខែវិច្ឆិកាខាងមុខនេះលោកថាបើគ្មានការប្រែប្រួលការប្រឡងបាក់ឌុបត្រូវបន្តអនុវត្តតាមគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានស្របតាមវិធានការសុខភាពសុខភាពនិងបន្តមកក្រសួងនឹងជួយដំណឹងនាពេលក្រោយទៀតលោកបញ្ជាក់ថាបើការបើកដំណើរការគ្រឹះស្ថានសិក្សាគ្រប់កម្រិតសម្រាប់ការរៀននិងបង្រៀនតាមបណ្ដុំនៅរាជធានីខេត្តដែលមានហានិភ័យទាបកំពុងប្រព្រឹត្តទៅដោយលទ្ធផលអាចទទួលយកបានដោយអនុវត្តតាមគោលការណ៍ប្រតិបត្តិការស្តង់ដារនិងវិធានសុខាភិបាលជាមួយគ្នានេះក្រសួងគ្រងបើកដំណើរការគ្រឹះស្ថានសិក្សាចំណេះដឹងទូទៅគ្រប់កម្រិតនិងគ្រឹះស្ថានឧត្តមសិក្សាសាធារណៈនិងឯកជនរួមទាំងគ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូនៅថ្ងៃទី1ខែវិច្ឆិកាខាងមុខនេះរដ្ឋមន្ត្រីក្រសួងអប់រំលោកហង្សជួននរិនបានថ្លែងនៅក្នុងទិវាគ្រូបង្រៀនកាលពីពេលថ្មីៗនេះថាក្រសួងបានបំពាក់ឧបករណ៍បច្ចេកវិទ្យាទំនើបនៅតាមសាលារៀននិងបន្ទប់រៀនដើម្បីបំពេញសក្តីត្រូវការរៀនសូត្រតាមបែបឆ្លាតវៃដូចជាបន្ទប់រៀនឆ្លាតវៃបន្ទប់កុំព្យូទ័របន្ទប់ពិសោធន៍វិទ្យាសាស្ត្របណ្ណាល័យទំនើបនិងការប្រើប្រាស់អ៊ីនធឺណិតជាដើមទោះជាយ៉ាងណាសង្គមស៊ីវិលលើកឡើងថាស្ថានភាពនេះសិស្សានុសិស្សនៅតែប្រឈមខ្ពស់ដដែល
ចំណែកការអប់រំរវាងសាលារៀននៅទីក្រុងនិងជនបទហើយរវាងសាលារៀនសាធារណៈនិងឯកជនវិញពួកគេសង្កេតឃើញថាសាលារៀននៅទីក្រុងមានគ្រូបង្រៀននិងសម្ភារៈប្រសើរជាងសាលារៀននៅជនបទប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីមានប្រសាសន៍ថាគោលនយោបាយរបស់ក្រសួងអប់រំបំឡុងពេលរីករាលដាលជំងឺ COVID-19 មិនទាន់ឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់សិស្សានុសិស្សនៅឡើយទេអ្នកស្រីឲ្យដឹងថាសង្គមស៊ីវិលព្រួយបារម្ភថាបញ្ហាទាំងនោះធ្វើឲ្យប៉ះពាល់ដល់លទ្ធផលប្រឡងរបស់សិស្សានុសិស្សនិងប្រឈមការរីត្បាតជំងឺ COVID-19 អ្នកស្រីទទូចដល់ក្រសួងអប់រំពិនិត្យនិងវិយតម្លៃស្ថានភាពឲ្យបានច្បាស់លាស់មុននឹងសម្រេចប្រឡងឬមិនប្រឡងពីព្រោះស្ថានភាពនេះវាមិនមែនជាកត្តាកំណត់គុណភាពអប់រំនោះទេដោយសារប្រព័ន្ធអប់រំមួយនេះបានធ្លាក់ចុះមុនពេលផ្ទុះជំងឺ COVID-19 រួចទៅហើយខ្ញុំក៏សំណូមពរឲ្យរដ្ឋាភិបាលនឹងគិតគូរពិចារណាឡើងវិញចានៅលើខែ12ខាងមុខនេះយើងឃើញថាមានហានិភ័យច្រើនហើយសិស្សក៏ខ្វះពិបាកក្នុងការទៅប្រឡងដែរការប្រឡងទួប្រឡងនៅតាមសាលាក្តីនៅតាមកន្លែងណាក្តីក៏ត្រូវតែសិស្សានុសិស្សប្រពាក់ប្រពូនគ្នាអញ្ចឹងក៏ជំងឺ COVIDយើងអត់ដឹងថាអ្នកណាខ្លះកើតចឹងណាទាំងហានិភ័យទាំងការលក់ដូរទាំងការសិក្សារបស់សិស្សទាំងលោកគ្រូអ្នកគ្រូយើងទៅធ្វើអនុរិយកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអនុញ្ញាតឲ្យសិស្សថ្នាក់ទី12ក្នុងឆ្នាំសិក្សា2019ឆ្នាំ2020ជាប់បាក់ឌុបទាំងអស់ដោយមិនចាំបាច់ប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនោះទេដោយយកហេតុផលដើម្បីបង្ការការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងសហគមន៍បន្ទាប់ពីការថ្លែងរបស់លោកហ៊ុនសែនតែមួយថ្ងៃក្រសួងអប់រំបានប្រកាសឲ្យសិស្សថ្នាក់ទី9និងថ្នាក់ទី12ជាប់ទាំងអស់ជាស្ថាពរដោយមិនកំណត់នីតិឡើយចា៎នាងខ្ញុំខែសុនងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonលោកនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរជាស៊ីស្រីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់ស៊ីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីបុគ្គលិកមួយចំនួននៃបនលបែងស៊ីសងអនឡាញរបស់ចិន The Century នៅឯក្រុងបសៃហនុសង្ស័យថាថៅកែបានហៅបុគ្គលិកខ្លះឲ្យចូលធ្វើការវិញដល់ស្ងាត់ស្ងាត់ដោយស្ផាត់ពួកគាត់ចេញដោយសារតែពួកគាត់ធ្លាប់ចេញមុខតវ៉ាកន្លងមកនេះការបារម្ភនេះកើតមានឡើងក្រោយដែលបុគ្គលិកកំពុងបន្តរងចាំដំណោះស្រាយនៅបញ្ហាមួយចំនួនពីក្រុមហ៊ុនជាប្រធានាធិបតី Washington លោកមួងណារ៉េតមានសេចក្តីរាយការណ៍ពីស្ដារជុំវិញបញ្ហានេះរដ្ឋបាលខេត្តប្រស័យអនុកាលពីថ្ងៃទី28ខែតុលាប្រកាសបិទបញ្ចប់ការធ្វើចតាល័យស័កនៅអគារស្នាក់នៅរបស់បុគ្គលិកនៃបនលបែងស៊ីសងអនឡាញរបស់ចិន The Century ក្រោយអះអាងថាបុគ្គលិកទាំងអស់បានជាសះស្បើយពីជំងឺ COVID-19 និងបង្គាប់ឲ្យបន្តធ្វើចតាល័យស័ក14ថ្ងៃនៅតាមផ្ទះរៀងៗខ្លួនចំណែកឯអាគារបនលបែងស៊ីសងនេះវិញអាជ្ញាធរខេត្តសៃអនុបានផ្អាកដំណើរការបណ្ដោះអាសន្នដោយអះអាងថាដើម្បីស្រាវជ្រាវនិងបន្តនីតិវិធីក៏ប៉ុន្តែក្នុងពេលដែលក្រុមហ៊ុនត្រូវផ្អាកអាជីវកម្មនិងមិនទាន់មានដំណឹងអ្វីជាក់លាក់អំពីដំណោះស្រាយសម្រាប់បុគ្គលិកផងនោះស្រាប់តែបុគ្គលិកជាច្រើនត្រូវក្រុមហ៊ុនតេហៅឲ្យទៅធ្វើការវិញការតេហៅទៅធ្វើការវិញនេះបើតាមបុគ្គលិកកាស៊ីណូ The Century ដែលសុំមិនបញ្ចេញឈ្មោះប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី28ខែតុលាថាគេហៅតែអ្នកដែលមិនធ្លាប់ចូលរួមធ្វើកោតកម្មតវ៉ាទាមទារអត្ថប្រយោជន៍កម្មករប្រការនេះធ្វើឲ្យពួកគាត់ព្រួយបារម្ភអំពីការរើសអើងនឹងអំពើអយុត្តិធម៌មកលើបុគ្គលិកដែលហ៊ានចេញតវ៉ាទាមទារសិទ្ធិកម្មករនាពេលកន្លងមកនោះបុគ្គលិកខ្លះខ្ញុំហ្នឹងមានអ្នកដែលថាគេតែងហៅធ្វើការខ្លះវិញអញ្ចឹងណា
គេប្រាប់ថាមនុស្សចំណែនខាងហ្នឹងគឺសុទ្ធតែតែហៅខាងរដ្ឋបាលគាត់តែហៅអញ្ចឹងណាចាហ្នឹងហើយមិនមែននិយាយចាំគឺអត់ដាក់កន្លែងចាស់ទេគឺបដូរកន្លែងថ្មីគាត់ប៉ុន្តែដូចបុគ្គលិកដែលគាត់ហៅហ្នឹងគឺសុទ្ធតែបុគ្គលិកដែលអត់មានបញ្ហាជាមួយនឹងក្រុមហ៊ុនអញ្ចឹងណាអ៊ីចឹងគឺអ្នកដែលថាអត់ធ្វើកតកម្មជាមួយពួកខ្ញុំគឺសុទ្ធតែគេហៅខាងតាវិញទាំងអស់កន្លងមកក្រុមហ៊ុននេះរងការរិះគន់ពីមន្ត្រីសហជីពឯករាជ្យថាមានភាពមិនស្មោះត្រង់ចំពោះបុគ្គលិកនិងចង់គេចវេះពីការទទួលខុសត្រូវព្រោះបានឲ្យបុគ្គលិកដាក់ពាក្យសុំលាឈប់ពីការងារក្នុងពេលដែលក្រសួងតម្រូវឲ្យធ្វើចតាលេខសាកបន្តនៅតាមផ្ទះបុគ្គលិករអ៊ូរទាំថាក្រុមហ៊ុននេះនៅតែមានភាពមិនស្មោះត្រង់និងមិនផ្ដល់ព័ត៌មានច្បាស់លាស់និងគ្រប់គ្រាន់ដើម្បីឲ្យបុគ្គលិកអាចទទួលយកបានក្នុងពេលដែលរងចាំដំណឹងអំពីស្ថានភាពដំណោះស្រាយការងារពួកខ្ញុំអត់មានទីពីអីច្រើនទេគាត់ពួកខ្ញុំចង់និយាយថាចេះបើសិនជាក្រុមហ៊ុនក៏បើកដំណើរការមិនបើកដំណើរការចង់ឲ្យពួកគាត់ក៏ដំណើរឲ្យពួកខ្ញុំវិញស្រួលពួកខ្ញុំរកការងារធ្វើអស់ចាំអីចឹងណាគាត់ចង់ឲ្យគាត់ហ្នឹងបើថាមិនហៅពួកខ្ញុំឬមួយក៏អីទេគាត់ដំណើរឲ្យពួកខ្ញុំឬមួយក៏បញ្ឈប់ពួកខ្ញុំអីហើយនឹងឲ្យគាត់ទៅគូតាមនឹងឲ្យពួកខ្ញុំឲ្យគេចាប់រឿងរ៉ាវអីចឹងណារឿងរ៉ាវនេះប្រហែលជាមិនអាចឆាប់ចប់ទេព្រោះខាងក្រុមហ៊ុនផ្អាកដំណើរការក៏ប៉ុន្តែតែហៅបុគ្គលិកចោះចោះឲ្យចូលទៅធ្វើការវិញដោយទុកឲ្យបុគ្គលិកជាច្រើនទៀតស្ថិតនៅក្នុងភាពមិនច្បាស់លាស់និងគ្មានដំណោះស្រាយជាក់លាក់នៅឡើយរីឯអាជ្ញាធរមូលដ្ឋានវិញពួកគេបានត្រឹមតែអះអាងនៅក្នុងលិខិតរបស់ខ្លួនថានឹងស៊ើបអង្កេតករណីនេះក៏ប៉ុន្តែមិនដឹងថាតើការស៊ើបអង្កេតនេះអាចប្រព្រឹត្តទៅដោយជឿទុកចិត្តបានឬក៏យ៉ាងណាព្រោះកន្លងមកមន្ត្រីសហជីពបានស្នើឲ្យរដ្ឋាភិបាលបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យថ្នាក់ជាតិដោយមានការចូលរួមពីភាគីពាក់ព័ន្ធដែរក៏ប៉ុន្តែគ្មានសេចក្តីរាយការណ៍ណាមួយអំពីការបង្កើតគណៈកម្មការបែបនេះនោះទេវិទ្យុអាស៊ីសេរីព្យាយាមតាក់ទងអ្នកនាំពាក្យសាលាខេត្តប្រសិទ្ធអនុលោកគៀងភិរមជាច្រើនដងដែរដើម្បីបំភ្លឺរឿងនេះតែលោកមិនលើកទូរស័ព្ទវិទ្យុអាស៊ីសេរីក៏មិនអាចសុំការបំភ្លឺពីប្រធានមន្ត្រីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តប្រសិទ្ធអនុលោកយៅខេមរាកាលពីថ្ងៃទី28ខែតុលាដោយលោកមិនលើកទូរស័ព្ទដែរបុគ្គលិកម្នាក់ទៀតដែលកំពុងតែរងផលប៉ះពាល់ផ្នែកជីវភាពដោយសារតែភាពអត់ការងារធ្វើនិងភាពមិនច្បាស់លាស់នៃដំណោះស្រាយករណីបន្លំបែងចិននេះប្រាប់វិទ្យុអាស៊ីសេរីនៅក្នុងលក្ខខណ្ឌសុំមិនបញ្ចេញឈ្មោះដែរថាក្រុមហ៊ុននេះហាក់ដូចជាចង់ឲ្យបុគ្គលិកស្ងប់ចិត្តដោយសន្យាថានឹងគិតគូរអំពីបញ្ហារបស់បុគ្គលិកដែរក៏ប៉ុន្តែភាពមិនច្បាស់លាស់និងខ្វះព័ត៌មាននិងភាពខ្វះដំណាភាពធ្វើឲ្យបុគ្គលិកស្ថិតនៅក្នុងស្ថានភាពវិលវល់ក្រុមហ៊ុនគឺគេថាពួកខ្ញុំសួរហ្នឹងដល់ពេលពួកខ្ញុំគេឲ្យកដាថាជឿឈឺអីហ្នឹងគេថាក្រុមហ៊ុននិយាយថាខ្ញុំសួរថាបងដល់ពេលក្រុមហ៊ុនហ្នឹងបែបម៉េចគាត់ថាក្រុមហ៊ុនហ្នឹងអត់បាត់ទេគ្រាន់ថាគាត់ធ្វើតាមក្រសួងក្រសួងគឺឲ្យពួកខ្ញុំហ្នឹងទៅធ្វើចិត្តលិខិតនៅផ្ទះហើយពួកខ្ញុំនិយាយថាចុះឧទាហរណ៍ថាបើសិនជាក្រុមហ៊ុនអត់ថាពួកខ្ញុំនិយាយដល់ពេលហើយគាត់និយាយថាអត់ទេក្រុមហ៊ុនគឺគេនឹងហាពួកខ្ញុំហើយពួកខ្ញុំក៏បានសួរព្រោះលុយអត្តភាពលុយអីអញ្ចឹងណាគាត់ខាងក្រុមហ៊ុនគាត់និយាយថាលុយហ្នឹងគាត់ថាអត់មានទេលោកពួកអីក្រុមហ៊ុនអត់បាត់បាត់ពេលពួកខ្ញុំគាត់និយាយថាជួបប៉ះក្រុមហ៊ុនអត់ហៅទៅមិនខ្មិចគាត់ថាអត់ទេក្រុមហ៊ុនគឺប្រកាសជាហៅគាត់និយាយអញ្ចឹងណាបងវត្តជូអាស៊ីសរៃមិនអាចសុំការបំភ្លឺពីអ្នកគ្រប់គ្រងធនធានមនុស្សនៃបនលបែងកាស៊ីណូ The Century លោកសសំណាងបានទេកាលពីថ្ងៃទី28ខែតុលាដោយសារតែលោកមិនលើកទូរស័ព្ទដែរក៏ប៉ុន្តែមកដល់ពេលនេះក្រុមហ៊ុនត្រូវផ្អាកដំណើរការបុគ្គលិកខ្លះត្រូវក្រុមហ៊ុនហៅទៅធ្វើការវិញអត់តែពួកគាត់ដែលធ្លាប់ចូលរួមតវ៉ានៅក្រុមហ៊ុនការអះអាងរបស់ក្រុមហ៊ុននេះទៀតសោតធ្វើឡើងដោយផ្ទាល់មាត់និងគ្មានកិច្ចសន្យាអ្វីច្បាស់លាស់នោះឡើយមន្ត្រីសហជីពថាស្ថានភាពបែបនេះធ្វើឲ្យបុគ្គលិកទាំងនោះជួបបញ្ហាធំដោយក្រុមហ៊ុនអាចនឹងមិនយកពួកគាត់ចូលធ្វើការវិញក៏បានព្រោះគ្មានធ្វើកិច្ចសន្យាច្បាស់លាស់បែបនេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបារម្ភថាបុគ្គលិកគ្មានតំណែងសហជីពធ្វើឲ្យតកែក្រុមហ៊ុនអាចកេងប្រវ័ញ្ចអត្ថប្រយោជន៍និងសិទ្ធិរបស់ពួកគាត់បានយ៉ាងងាយលោកថានៅក្នុងករណីបែបនេះស្ថាប័នអាណាព្យាបាលគឺមានតែក្រសួងការងារតែប៉ុណ្ណោះដែលអាចជួយដោះស្រាយបញ្ហាពួកគាត់បានបើទោះបីជាយ៉ាងនេះក្តីលោកអាត់ធុនលើកទឹកចិត្តឲ្យបុគ្គលិកដែលមានបញ្ហានាំគ្នាដាក់ពាក្យប្តឹងដើម្បីសុំអន្តរាគមន៍ហើយក៏ឡងមកខ្ញុំឃើញថាបើมันមានអន្តរាគមពីរដ្ឋមន្ត្រីឬក៏ពីនាយករដ្ឋមន្ត្រីឬក៏ពីខាងណាទេគឺនៅមន្ទីរឬក៏ស្ថាប័នរដ្ឋមួយចំនួនដូចជាធ្វើហ្នឹងដូចជាមិនសូវស្វាហាប់ទេរឿងខ្លះក៏មានអន្តរាគមពីសហជីពពីខាងអង្គការហ្នឹងក៏មានការដុតបាយដុតជើងខ្លះដែរ
ចឹងគិតថាវាបុគ្គលិកបើសិនជាមន្ទីរមិនធ្វើការគឺគេអាចទៅប្តឹងមកសហជីពឬក៏អង្គការពាក់ព័ន្ធឬក៏ប្តឹងទៅនាយករដ្ឋមន្ត្រីឬក៏រដ្ឋមន្ត្រីឬក៏ជាវាយខេត្តទៅដើម្បីដាក់សម្ពាធឲ្យមន្ទីរនឹងធ្វើការឬក៏ក្រុមហ៊ុននឹងដោះស្រាយបញ្ហាហ្នឹងបនល្បែងកាស៊ីណូអនឡាញចិននេះស្ថិតនៅភូមិលេខ5សង្កាត់លេខ4ក្រុងប្រស័យអនុមានបុគ្គលិកបម្រើការ437នាក់ដែលឆ្លងជំងឺ COVID-19 និងស្លាប់ម្នាក់កាលពីចុងខែកញ្ញាក្រុមគ្រួសារសពកំពុងតែរង់ចាំយុត្តិធម៌រដ្ឋាភិបាលបានបិទបនល្បែងអនឡាញតាំងតពីខែសីហាឆ្នាំ2019ក៏ប៉ុន្តែបនល្បែងអនឡាញនេះនៅតែបើកដំណើរការបាននៅកណ្ដាលក្រុងប្រស័យអនុរហូតធ្វើឲ្យបុគ្គលិកឆ្លងជំងឺ COVID-19 ពេញកាស៊ីណូទើបតែអាជ្ញាធរខេត្តប្រកាសឲ្យផ្អាកដំណើរការជាបណ្ដោះអាសន្នកាលពីថ្ងៃទី22ខែតុលាកន្លងទៅឥឡូវបុគ្គលិកកម្មករកំពុងតែប្រឈមបញ្ហាជីវភាពនិងបំណុលធនាគារក្នុងពេលដែលពួកគាត់មិនបានទទួលដំណឹងច្បាស់លាស់អំពីការស៊ើបអង្កេតនិងដំណោះស្រាយរឿងការងារនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបរសៃអនុអ្នកស្រីជីបសុធារីស្នើឲ្យភិគីពាក់ព័ន្ធបង្ហាញព័ត៌មានឲ្យបានទូលំទូលាយនិងច្បាស់លាស់ដើម្បីឲ្យបុគ្គលិកអាចសម្រេចចិត្តត្រឹមត្រូវដើម្បីដោះស្រាយបញ្ហាជីវភាពនិងអនាគតការងារអ្នកស្រីបន្ថែមថាបើក្នុងករណីដែលកាស៊ីណូនេះមានសាខាថ្មីដែលត្រូវការបុគ្គលិកក្រុមហ៊ុនគួរតែផ្ដល់ភាពស្មើគ្នាដល់បុគ្គលិកទាំងអស់ដោយមិនត្រូវរើសអើងពួកគាត់នោះឡើយចឹងគួរតែផ្ដល់ឱកាសឲ្យពួកគាត់ដែរលោកសិនគឺគាត់នៅតែស្ម័គ្រចិត្តធ្វើការងារនៅកន្លែងនោះពួកឯងច្បាប់កម្ពុជាយើងក៏បានចែងដែរថាជាប្រកបទុកនោះមានសិទ្ធិក្នុងការជ្រើសរើសមុខរបរការងារធ្វើដោយទៅតាមសមត្ថភាពនិងចំណេះដឹងរបស់ពួកខ្លួននិងជំនាញរបស់គាត់មានណាហើយក៏សូមអរគុណតាយោចិត្តដាក់ផងដែរនៅទីឋានតំបន់នេះឲ្យបានគ្រប់ទៅតាមច្បាប់ការងារព្រោះប្រតិកម្មជាយើងមានច្បាប់តាមមានមួយដែលមានលក្ខណៈផងដែរអន្តរជាតិដែរតែសំខាន់ខាងក្នុងការអនុវត្តនេះមានផងបាន 100% ទេមន្ត្រីអង្គការសង្គមស៊ីវិលឃ្លាំមើលផ្នែកសិទ្ធិមនុស្សរូបនេះថាបើរដ្ឋយកចិត្តទុកដាក់នៅក្នុងការពង្រឹងការអនុវត្តច្បាប់ការងាររបស់កម្ពុជាឲ្យបានម៉ឺងម៉ាត់នោះបុគ្គលិកកម្មករខ្មែរនឹងទទួលបានឱកាសអត្ថប្រយោជន៍នឹងកិច្ចគាំពៀជាច្រើនពីច្បាប់នេះខ្ញុំបាទឈ្មោះណារ៉េត With you as Israel ប្រធានាទី Washington ចាន់លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់ With you as Israel ជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតានឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា